ជំរឿងទី2មិនស័កសមនឹងអូនទេអូនខ្លីបន្តអីទៀត
សុំទោសផងស្នេហ៍ដែលបងអាត្មានេះយកគ្រាកន្លងបងស្រឡាញ់អូនទុំជាស្រីកំដរអារម្មណ៍មិនខ្វល់ថាអនាគតមុំទៅជាយ៉ាងណាអាណិតអូនខ្លាំងទើបបងខំឲ្យអូន